ចេះទ្រុងកូនមាន់របស់យើងបាទមកហើយឲ្យវាហាថ្ងៃបន្តិចនឹងហាថ្ងៃតិចវាក្តៅកម្ដៅវាចំផលវាហើយអានេះបានចំណេញទាំងកម្ដៅកូនមាន់ជួយកូនមាន់ក្តៅកម្ដៅសុខភាពល្អជួយរំលាយប្រព័ន្ធរំលាយអាហារល្អបាទខាងនឹងជំងឺផ្សេងផ្សេងមួយផ្នែកផ្នែកទៀតគឺជួយសម្រាប់មេរោគក្នុងទ្រុងបាទការហាថ្ងៃទាំងទ្រុងអញ្ចឹងបាទជួយសម្រាប់មេរោគក្នុងទ្រុងទ្រុងយើងប្រើយូរវាមានមេរោគកាន់នៅហ្នឹងណាបាទហ្នឹងគឺជួយទាំងបានទាំងពីរកាត់កាត់បន្ថយការប្រើថ្នាំបាញ់សម្រាប់មេរោគបាទសម្រាប់មេរោគហើយកាត់បន្ថយការប្រើប្រាស់ភ្លើងអគ្គិសនីដែលអស់សេវាអស់ឈ្នួលថ្លៃភ្លើងច្រើនកាត់បន្ថយការចឹងចំណេញច្រើនការប្រើប្រាស់ទ្រុងរបៀបនេះបាទមកបើយើងមានសុខភាពល្អហើយចំណាយថ្លៃដើមតិចតិចទៀតចំណេញទី3គឺបានទាំងពពួកវីតាមីនវីតាមីនដែលបាននាំវីតាមីនដែលមាននៅក្នុងពន្លឺថ្ងៃណាបាទហើយនេះវាមានបានពេលព្រឹកៗនឹងបានវីតាមីនពពួកវីតាមីន B ជួយឲ្យឆ្អឹងរឹងមាំបាទចឹងជួយបានច្រើន3ផ្នែកជាថាប្រយោជន៍ការហាថ្ងៃទាំងត្រង់ហ្នឹងណាបាទយើងធ្វើត្រង់ដែលអាចហាថ្ងៃបានណាគឺជួយយើងបានច្រើនចំណាយពាក់ព័ន្ធភ្លើងចំណាយក្នុងការទិញវីតាមីនដាក់មាន់បាទចំណាយទៅលើពូកម្ដៅចំណាយទៅលើការទិញថ្នាំបាញ់ត្រង់យើងជួយបានច្រើនបាទអរគុណអញ្ចឹងខ្ញុំមានតែប៉ុណ្ណាបាទសម្រាប់វីដេអូមួយនេះជាគិតថាវាថ្មីប្លែកមួយដែរដែលអាចចែកនេះជាប្រយោជន៍ដល់បងប្អូនបាទចឹងខ្ញុំចំមន់បញ្ជាក់ខ្ញុំចំមន់នៅខាងកំពង់ធំមានគ្រប់គងពាក់ព័ន្ធនឹងកូនមន់បាទមន់មន់ស្រែទៅកូនមន់ស្រែបាទគ្រប់អាយុកាលចាប់ពីញាស់ហើយនឹងរហូតដល់យើង2ខាំ3ខាំមានប្រភេទធ្វើវ៉ាក់សាំង2ទៅ3វគ្គបាទហើយនឹងពពួកកូនក្រួចណាបាទក្រួចក្រួចបងប្អូនចង់បានក្រួចចិញ្ចឹមមានកូនក្រួចញាស់ពាក់ព័ន្ធកូនក្រួចដូចតែញាស់ពេលថ្មីនេះក៏មានបាទអឺមិនក៏មានពពួកក្រួច20ថ្ងៃ30ថ្ងៃហើយពពួកមេបាក្រួចពងស្រាប់ចឹងយើងមានបាទមានទាំងអស់ណាបងប្អូនអាចតាក់ទងពពួកមេបាពងស្រាប់ណាបាទអរគុណអញ្ចឹងវីដេអូនេះមានប៉ុណ្្នឹងណាបាទហើយអត់មានកាត់តតាណាទេណាវាខ្ញុំចាំនៅក្រោយផ្ទះឲ្យខ្ញុំតតែម្ដងណាបាទហើយមានមេបាជាង100ទៀតនេះមាន location មានពេលវេលាទៀតណាតែបានវីដេអូកំថតមកពីអរគុណជំរាបលា។